តាកំភ្លឹងធំ Howard Wizard ដល់អាមេរិកបញ្ជូនឲ្យអ៊ុយក្រែនសំខាន់យ៉ាងណានៅក្នុងសង្រ្គាមជាមួយនឹងរុស្ស៊ីបន្ទាប់ពីរុស្ស៊ីបានបំផ្ទុះសង្រ្គាមឆ្លៀនពៀនត្រង់ព្រៃធំនៅអ៊ុយក្រែនដែលខ្លួនហៅថាជាបប្រតិបត្តិការយុទ្ធភិសេសនោះ សហរដ្ឋអាមេរិកបានជួយគាំទ្រអ៊ុយក្រែនពេញទំហឹងដោយបានទម្លាក់ជាកញ្ចប់ជំនួយផ្នែកយោធាយ៉ាងចាស់សម្ភ័ក្ដិទៅអ៊ុយក្រែននៅក្នុងចំណោមអាវុធយុទ្ធភណ្ឌធំធ្ងន់ទាំងអស់នោះក៏រួមមានកំភ្លើងធំពិសេស Howitzer រហូតដល់90គ្រឿងផងដែរដែលជាអាវុធដ៏សំខាន់ដែលអាចធ្វើឲ្យកងកម្លាំងរបស់រុស្ស៊ីព្រឺជាអងខ្នងបានតើកំភ្លើងធំ Howitzer ដែលអាមេរិកបញ្ជូនឲ្យអ៊ុយក្រែនដើតតួនាទីសំខាន់យ៉ាងណាដែរនៅក្នុងសង្គ្រាមតតលជាមួយនៅប្រទេសយក្លេនេះ បើយោងតាមសម្ដីអ្នកនាំពាក្យនៃមន្ត្រីបញ្ជាការណាម្លិចលោក John Kirby បានបានដឹងថាកាំភ្លើងធំពិសេសប្រភេទ155មីលីម៉ែត្រ M777 Howitzer ត្រូវបានបញ្ជូនដល់ដៃអូកែនចំនួន72គ្រឿងហើយនៃគម្រោងសារពើចំនួន90គ្រឿងដើម្បីតតលនឹងកម្លាំងរុស្ស៊ីនៅតំបន់ដុនបាស អាវុធពិសេសដែលបង្កើតឡើងតាំងពីសង្គ្រាមលោកលើកទី2របស់អាមេរិកនេះគឺមានតម្លៃចំនួន75ម៉ឺនដុល្លារនៅក្នុងមួយគ្រឿងមួយគ្រឿងហើយនៅក្នុងការផ្ដល់ជំនួយឲ្យអ៊ុយក្រែននោះក៏រួមជាមួយនឹងក្របចំនួនជាង18 4000ក្របផងដែរបើតាមការបញ្ជាក់ពីប្រពន្ធអន្តរជាតិជាច្រើនបានឲ្យដឹងថាកាំភ្លើងធំ Howitzer គឺជាអាវុធធុនធ្ងន់បំពេញអំណាចដែលអាចវាយប្រហារនៅក្នុងចម្ងាយឆ្ងាយរហូតដល់50គីឡូម៉ែត្រហើយអាចทะลุរបាំងការការពារសត្រូវបានយ៉ាងងាយស្រួលបំផុតផងដែរ កាំភ្លើងធំ Modali គឺប្រើប្រាស់គ្រាប់ Caliber M982 ដែលអាចហោះសំកាំងលើអាកាសនឹងបញ្ជាដោយប្រព័ន្ធ GPS បានបើតាមការធ្វើតេស្តផ្ទាល់ពីសហរដ្ឋអាមេរិកដែលបានចុះផ្សាយដោយកាសតម្ពល The National News បានឲ្យដឹងថាកាំភ្លើងធំ Howitzer អាចកំទេចទីបញ្ជាការសត្រូវឲ្យរៀបដល់ដីបានដោយប្រើប្រាស់គ្រាប់ Caliber ត្រឹមតែ6គ្រាប់តែប៉ុណ្ណោះកណៈដែលគ្រាប់ផ្លោងដែលប្រើកាំភ្លើងធំធម្មតាត្រូវការរហូតដល់780គ្រាប់ឯណោះទើបអាចធ្វើបាន សូមបញ្ជាក់ថាកាំភ្លើងធំពិសេស155មីលីម៉ែត្រ M777 Howitzer គឺជាផ្នែកមួយនៃកញ្ចប់ចំនួនយុទ្ធាចំនួន800លានដុល្លារដែលអាមេរិកសន្យាផ្ដល់ឲ្យអ៊ុយក្រែនដើម្បីតស៊ូនៅក្នុងសង្គ្រាមជាមួយរុស្ស៊ីហើយនេះក៏ជាលើកដំបូងដែរដែលសហរដ្ឋអាមេរិកយល់ព្រមផ្ដល់អាវុធធុនធ្ងន់ខ្លាំងបែបនេះដល់ប្រទេសអ៊ុយក្រែននោះក៏ La Shoal Atica ល្មងបានលើកឡើងកាលពីថ្ងៃអង្គារថា គ្មាននរណាអាចสนทានបានទេថារុស្ស៊ីនឹងមិនវិបហាប្រទេសដទៃទៀតនោះបើឱ្យលើរុស្ស៊ីហ៊ានបំពេញច្បាប់អន្តរជាតិទៅឈ្លានពានអ៊ុយក្រែនហើយនោះ លោកអូឡាសូលបានថ្លែងបន្តថាការឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនគឺបំពេញច្បាប់ក្រោយសង្គ្រាមលោកលើកទី2ហើយវាបានបង្ខំឲ្យដំណបអឺរ៉ុបខិតខំពង្រឹងយុទ្ធសាស្ត្រការពាររបស់ខ្លួនកាន់តែរឹងមាំបន្ថែមទៅទៀតហើយថាអាឡម៉ុងនឹងគ្រប់គ្រងប្រទេសហ្វាំងឡង់និងស៊ុយអែតប្រសិនបើប្រទេសទាំងពីរសម្រេចចិត្តចូលរួមជាមួយនឹងបកសម្ព័ន្ធយោធារបស់ NATO លោកអូឡាសូលបានប្រាប់អ្នកកាសែតបន្តពីទទួលស្វាគមន៍មេដឹកនាំហ្វាំងឡង់និងស៊ុយអែតអមឡុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាយកខាងជើង ក <small> ្រុងបែកឡាំងយ៉ាងដូចនេះថា ប្រសិនបាប្រទេសទាំងពីរសម្រាប់ចិត្តថាគួរតែចូលរួមជាមួយនិង NATO អញ្ចឹងសូមជឿជាក់ចោះថាមានយើងជាអ្នកគ្រប់គ្រងយ៉ាងពេញទំហឹងរីឯលោកស្រីសណាម៉ារិននាយរដ្ឋមន្ត្រីហ្វាងឡុងបានលើកឡើងថាស្ថានភាពរបស់សហភាពអឺរ៉ុបលើរុស្ស៊ីគួរតែពង្រឹងបន្ថែមទៀតចំណែកឯលោកស្រីអាន់ដឺសិននាយរដ្ឋមន្ត្រីស៊ួយអែតវិញបានបដិញ្ញាថាប្រទេសរបស់លោកស្រីនឹងបន្តកាន់ជំណាយលើវិស័យការពិជាតិ២%បន្ថែមទៀតនៅក្នុងពេលឆាប់ៗនេះ អ <Sess> ក្សរដ្ឋអាញ៉ាអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីថាប្រើប្រាស់ការរំលោភបំពានផ្លូវភេទជាស្នៀតនៃសង្គ្រាមហើយបានហៅប្រធានាធិបតីសម្ដីមុតចិត្តលោកវ្លាឌីមៀពូទីនថាជាអ ுக ្រិតជនសង្គ្រាមប្រចាំសតវតីទី21តែម្ដង លោកស្រីអ៊ីរ៉ាណាបានលើកឡើងយ៉ាងដូចនេះពេលជ접ទៅពិនិត្យស្ថានភាពនៅក្នុងទីក្រុងអ៊ីពីនដែលស្ថិតនៅក្បែររ៉តិនីគីវក៉ាពីថ្ងៃអင်္ဂី។អាក្យរដ្ឋអាញាអ៊ុយក្រែនរូបនេះបានលើកឡើងថាឥឡូវអ៊ុយក្រែនកំពុងតែប្រមូលព័ត៌មានពាក់ព័ន្ធទៅនឹងការចោតប្រកាសអំពីការរំលោភនិងការធ្វើទារុណកម្មនិងអุกិរិទ្ធកម្មសង្រ្គាមផ្សេងៗទៀតដែលប្រព្រឹត្តដោយកងយោធារបស់រុស្ស៊ីហើយ។លោកស្រីបាត់បន្ទតថាការចោតប្រកាសខាងលើរួមមាន ការចាប់រំលោភស្ត្រីក្មេងៗបរោះៗហើយសូមបីតែមនុស្សចាស់ក៏មិនលើកលែងដែរពេលក្រុមអ្នកកសែតសួរថាតើរុស្ស៊ីពិតជាមានចេតនាប្រាប្រាស់ការចាប់រំលោភជាយុទ្ធសាស្ត្រនៃសង្គ្រាមមានដែរឬយ៉ាងណា នៅពេលនោះលោកស្រីបានឆ្លោយដោយមិនស្ទាក់ស្ទើរបែបនេះថាខ្ញុំជឿជាក់ថាវាប្រកបជាយុទ្ធសាស្ត្រដោយឡែកពពាន់ទៅនឹងលោកប្រធានាធិបតីពូទីនវិញលោកស្រីបានលើកឡើងថាប្រធានាធិបតីរុស្ស៊ីរូបនេះគឺជាមេបញ្ជាការនៃกองតពររុស្ស៊ីហើយដូចនេះលោកគឺជាអ្នកដែលត្រូវទទួលខុសត្រូវចំពោះអ្វីដែលបានកើតឡើងហើយនិយាយឲ្យចំទៅលោកពូទីនគឺជាមេអ ுக ្រិតជនសំក្រឹមប្រចាំទូសុវត្ថិទី21នេះតែម្ដងបើទោះបីជាយ៉ាងណានេះពេលកន្លងមករុស្ស៊ីបាន លើកឡើងរួចហើយថាទីហេតុរបស់ខ្លួនមិនដែលបដោតគោដៅលទ្ធជនស៊ីវិលនោះឡើយហើយរឿងទាំងអស់សិតតែអ៊ុយក្រែនជាអ្នកបដិទ្ធឡើងទាំងអស់កងទ័ពអាកាសរុស្ស៊ីបើកការវាយប្រហារទីតាំងយោធាបានចំនួន39កន្លែងនៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃអង្គារលីបយុងតាមការអាងរបស់ក្រសួងការពារចារុស្ស៊ីដែលត្រូវបានដកស្រង់យកមកចុះផ្សាយដោយភ្នាក់ងារសារព័ត៌មានរុស្ស៊ីដែលមានឈ្មោះថា TASS ដំសន័យតូអ៊ីហ្គូកសិនសិនកោបានប៉ះភ្នាក់ងារសារព័ត៌មាន TASS យ៉ាងដូចនេះថានៅក្នុងចំណោមទីតាំងទាំង39កន្លែងមាន2កន្លែងជាទីបញ្ជាការហើយក្រៅពីនេះជាកន្លែង Stock អាវុធរបស់កងតពុយអ៊ុយក្រែនហើយនៅក្នុងតំបន់លីមែននិងតំបន់ក្រាមាតុក នឹងតំបន់កាមីហ្សីកាកងយោធារុស្ស៊ីក៏កំទេចបានស្ថានីយ៍រ៉ាដាចំនួន4កន្លែងឃ្លាំងអាវុធបានចំនួន6កន្លែងនិងស្ថានីយ៍រ៉ាដាបង្កើតឡើងដោយអាមេរិក1កន្លែងផងដែរដោយឡែកនៅក្នុងតំបន់ដូណេតវិញអាជ្ញាធរអ៊ុយក្រែនបានអះអាងថាមានជនស៊ីវិល21នាក់បានស្លាប់និង27នាក់ផ្សេងទៀតបានរងរបួសដោយសារតែការប្លន់គ្រាប់ពីសំណាក់កងយោធារបស់រុស្ស៊ីលើតំបន់ភាគខាងកើតមួយនេះ ហើយនេះគឺជាទួលេជជនស៊ីវលស្លាប់ច្រើនបំផុតបកកឹតចាប់តាំងពីពេលដេរូស៊ីបើកការវាយប្រហារលើស្ថានីយ៍រថភ្លើងដែលបដាក់ជីវិតមនុស្សអស់59នាក់នៅក្នុងទីក្រុងកាមាតុកនៅពេលកន្លងមក มันទាន់ដឹងថាលទ្ធផលសង្គ្រាមទៅជាយ៉ាងណាផងនោះខ្លាចាស់ចង្កូមមមរអាមេរិកកាំងគឺលោកប្រធានាធិបតីជូបៃដិនបានបោះពាក្យសម្ដីក្តែងក្តែងរួចហើយថាអាមេរិកនឹងហើយគឺជាអ្នកដែលជួយអ៊ុយក្រែនឲ្យកាច់បំបាក់ចង្កូមខ្លាឃ្មុំត꼿លោកវ្លាឌីមៀពូទីនហើយថាជំនួយយោធាគឺជាវិនិយោគផ្ទាល់ក្នុងប្រជាធិបតេយ្យប្រធានាធិបតីចាស់របស់អាមេរិកកាំងរូបនេះបានថ្លែងឌឺដងលោកពូទីនដោយមិនក្រែងរអាលសម្ប័យតែបន្តិចសោះ ខណៈដែលលោកចော့ចោះទៅពីនិតការផលិតមីស៊ីលប្រឆាំងរថក្រោះ Javelin ដោយផ្តល់តែម្ដងក៉ាពីថៃអង់គីមកសាល់ម៉ៃមីស៊ីលប្រឆាំងរថក្រោះ Javelin នេះហើយដែលក្រមប្រទេសលោកខាងលិចនោមគ្នាផ្អើទិញឈូឆក្រ ாய் មើឃើញថាវាទទួលបានជោគជ័យយ៉ាងសម្បំណាស់ក្នុងការបាញ់ទំតិចរថក្រោះរបស់រុស្ស៊ីឲ្យខ្លាយជាផេះនៅពេលកន្លងមក ប្លែងនៅរោងចក្រផលិតអាវុធដែលមានឈ្មោះថាលោកเฮនមាតិននៅរដ្ឋអាឡាបាម៉ាលោកជូបៃដិនបានមានប្រសាសន៍នៅក្នុងសម្រងសំដីដើមបែបនេះថាមួយផ្នែកធំនៃផលដែលតបអូក្រិចអាចបំបត្តិតបរុស្ស៊ីឲ្យបរាជ័យគឺដោយសារតែអាមេរិកជួយពីក្រៅរួមជាមួយនឹងដៃគូសម្ពន្ធមិត្តរបស់យើង ល um um ោកជ right? ូបៃដិនបានឆ្លៀតឱកាសចោះទៅដល់រោងចក្រផលិតអាវុធផ្តលគឺដាមបីជំរុញឲ្យសភាអាមេរិកកាំងអនុម័តយល់ព្រមលើសំណើរបស់លោកដែលស្នើសុំកិច្ចឧប th វីការមានចំនួន33,000លានដុល្លារអាមេរិកបន្ថែមទៀតជួយដល់អ៊ុយក្រែននៅក្នុងនោះជាង20,000លានដុល្លារសម្រាប់ប្រើប្រាស់ក្នុងចំណុយយោធាដោយលោកបានលើកឡើងយ៉ាងដូចនេះថាចំណុយយោធាគឺជាការវិនិយោគផ្តលដើម្បីការពារលទ្ធិប្រជាធិបតេយ្យ បាទទៅបីជាយ៉ាងណាមានតែរងចាំមើលទេថាតើជំនួយយោធារបស់អเมริกาនឹងសម្ព ර්ධ មិទ្ធពិតជាមានប្រសិទ្ធភាពដូចលោកជូបៃដិនអះអាងឬក៏យ៉ាងណាព្រោះថាសង្គ្រាមมันតន់បានបញ្ចប់ទេហើយម្យ៉ាងវិញទៀតលោកវ្លាដីមៀពូទីនហៅការប្រយុទ្ធគ្នាក្នុងពេលនេះត្រឹមតែជាការប្រតិបត្តិការពិសេសតែប៉ុណ្ណោះហើយលោកអាចនឹងប្រកាសសង្គ្រាមពេញទីតែម្ដងនៅថ្ងៃទី9ខែឧសភាខាងមុខអញ្ចឹងមានតែចាំមើលទេថា តារុស៊ីនឹងបើកការវាយប្រហារលើអ៊ុយក្រែនក្នុងទំហំប៉ុណ្ណាទៅទៀតកណះដែលអ៊ុយក្រែនទទួលបានអាវុធពីអាមេរិកដ៏ដៃយ៉ាងស្ថិតស្ថប់ត្រៀមរងចាំរួចជាស្រេចទៅហើយនោះដោយឡែកសម្រាប់អ៊ុយក្រែនវិញហើយលើនេះបានបដូពីសារថ្មីសម្រាប់សង្គ្រាមហើយដែលហើយទៅហ៊ានរុស៊ីថាគឺជាក្រុមទៅហ៊ានបីសាច់ដែលគ្មានច្បាប់ទុំលំរុស៊ីក៏កំពុងតែវាយប្រហារទីក្រុងនានាទូតទាំងប្រទេសអ៊ុយក្រែនទាំងអារម្មណ៍កំពុងតែវល់វល់ខ្លាំង ក្រោយឃើញអ៊ុយក្រានទទួលបានជោគជ័យក្នុងការជំលឿនស៊ីវិលបានចំនួន156នាក់ចេញពីទីក្រុងម៉ារីយ៉ាបុលទៅកាន់ឡៃដែលមានសវត្ថិភាពនេះគឺជាសម្ដីចេងពីមាត់របស់ប្រធានាធិបតីបេដងដៃសឡែនស្គីលោកហ្សេឡែនស្គីបានថ្លែងនៅក្នុងសន្រកានៅក្នុងសម្ង្រងសម្ដីដើមទាំងយុបបែបនេះថា ពីក្រុងផ្សេងផ្សេងរបស់អ៊ុយក្រែនបានខ្លាចជាគោលដៅវាយប្រហារម្ដងទៀតពីសំណាក់ទាហានរុស្ស៊ីដែលប្រើសិទ្ធិទៅក្របមីស៊ីលនិងក្របផ្លោងលោកបាត់បន្តថាការវាយប្រហារក្នុងទ្រង់ទ្រីបែបនេះលើទីក្រុងល្វីវទីក្រុងវិនេស៊ីយ៉ានំបំងគៀវនិងតំបំងផ្សេងទៀតក៏ដូចជាតំបំងអូឌីសានិងតំបំងកាគីវជាដើមបានបង្ហាញយ៉ាងច្បាស់ថា វាមិនមែនជាកូដដៅចំបងនៃប្រតិបត្តិការពិសេសនោះឡើយតារុស្ស៊ីបានអ வை មកវិញក្នុងការវាប្រហារលើទីក្រុងហ្សាកាប៉ារីយ៉ាហើយឥឡូវរុស្ស៊ីកំពុងតែប្រើអំណាចដែលអត់បានផលពីព្រោះมันអាចបំបាក់អ៊ុយក្រែនបានទេដោយឡែកនៅក្នុងទីក្រុងម៉ារីយ៉ូប៊លក្រៅរុស្ស៊ីបាក់ការវាប្រហារយ៉ាងចាស់ដៃលើរោងចាក់ស្លោដៃអារូស្ទែលកាលពីថ្ងៃអង្គារនោះហើយលើនេះការជម្លៀសមនុស្សបានបន្តឡើងវិញហើយនៅក្នុងថ្ងៃពុធនេះដោយបើកច្រកចំនួន4ដើម្បីភៀសខ្លួនទៅកាន់តំបន់ស្ទេ កាលពីថ្ងៃទី25ខែមេសាកន្លងទៅមេដឹកនាំប្រជាការកូរ៉េខាងជើងគីមចុងអ៊ុនបានប្រកាសថានឹងពនលឿនការអភិវឌ្ឍសមត្ថភាពអាវុធនុយក្លេអ៊ែរឲ្យបានសម្រេចជោគជ័យស្រាប់តែនៅថ្ងៃពុធទី4ឧសភានេះយោងតាមការបញ្ជាក់ឲ្យដឹងពីកងទ័ពកូរ៉េខាងត្បូងគឺរបបប្រជាការកូរ៉េខាងជើងបានបាញ់សាឡបងមីស៊ីលបាឡ իս ติกមួយគ្រាប់ទៀតដែលតាមការសង្ស័យគឺជាមីស៊ីលឆ្លងទ្វីបអាចផ្ទុកក្បាលគ្រាប់នុយក្លេអ៊ែរ ព្រះអគ្គរក្សមគលថាការបាញ់មីស៊ីលបាលីស្ទិករបស់កូរ៉េខាងជើងនេះគឺបានធ្វើឡើងប្រមាណមួយសប្តាហ៍មុនពេលប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងត្រូវជល់កាន់អំណាចជាផ្លូវការមកពីស័យជុំព័ទ្ធមាន យោងតាមអគ្គបញ្ជាការដ្ឋានกองទัพកូរ៉េខាងត្បូងនៅថ្ងៃពុធទី4មេសាវេលាម៉ោង12:00ថ្ងៃត្រង់កូរ៉េខាងជើងបានបាញ់សាកល្បងមីស៊ីលបាលីស្ទិកមួយគ្រាប់ចេញពីប្រលានយន្តហោះស៊ូណានស្ថិតនៅខាងជើងទីក្រុងក្យុងយ៉ាង ប្រពုតិបដាលនេះអះអាងថា missile ballistic នេះបានហោះបានចម្ងាយ470គីឡូម៉ែត្រឡើងដល់កំពស់780គីឡូម៉ែត្រមុននឹងធ្លាក់មកវិញនៅក្នុងសមុទ្រជប៉ុនអគ្គបញ្ជាការដ្ឋានកងទ័ពកូរ៉េខាងត្បូងបានចាត់ទុកការបាញ់សាក់ឡបងនេះថាជាការបំភៀនយ៉ាងប្រហើនបំផិតរបស់កូរ៉េខាងជើងមកលើសិគ្ដីសម្រាប់ចិត្តរួមនៃអង្គការសហប្រជាជាតិ លោកម៉ាកូតូអូនីគីរដ្ឋមន្ត្រីការបរទេសជប៉ុនបានបញ្ជាក់ថាមីស៊ីលបាលីស្ទិករបស់កូរ៉េខាងជើងបានធ្លាក់នៅក្រៅដែនសមុទ្រដំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ជប៉ុនលោកបានបន្តថែមថាការបាញ់សាឡងអាវុធមីស៊ីលម្ដងហើយម្ដងទៀតរបស់កូរ៉េខាងជើងនេះគឺជាការកំរាមមកលឿនសន្តិភាព និងស ਥਿਰ ភាពរបស់ជប៉ុនក៏ដូចជាតំបន់ទាំងមូលគួររំលឹកថាកិច្ចចាប់ពីដើមឆ្នាំនេះមកកូរ៉េខាងជើងបានបាញ់បង្ហោះសារល្បងមីស៊ីលចំនួន14លើកហើយកាលពីថ្ងៃទី25ខែមេសានៅក្នុងកម្មវិធីភ្ជុហយាត្រាកងទ័ពមេដឹកនាំផ្ដាច់ការកូរ៉េខាងជើងគីមជុងអ៊ុនបានប្រកាសថានឹងប្រឹងប្រែងពនលឿនការអភិវឌ្ឍអាវុធនុយក្លេអែរទាំងគុណភាពនិងទាំងរយៈចម្ងាយរត់ព្រោះថាអាវុធនុយក្លេអែរគឺជានិមិត្តរូបនៃកម្លាំងរបស់កូរ៉េខាង ក្រៃមកគឹមជុងអ៊ុនបានទទួលស្គាល់ទៀតថាអាវុធនុយក្លេអែរគឺជាពងសម្ក្រូធនីការពីសន្តិសុខរបស់កូរ៉េខាងជើងព្រមទាំងបានគម្រាមថាខ្លួនអាចសម្ដែងការវាយប្រហារមុនដើម្បីជាការបង្ការការវាយខ្លួនថែមទៀតផង គួរកត់សម្គាល់ថានៅប្រមាណមួយសប្តាហ៍ទៀតលោកយូនសុខយើលប្រធានទីប្រឹក្សាថ្មីរបស់កូរ៉េខាងត្បូងនឹងស្បត់ជួលកាន់ដំណែងជាផ្លូវការមេដឹកនាំកូរ៉េខាងត្បូងរូបនេះត្រូវបានគេដឹងថាមានគលជំហររឹងរូសបំផុតធ្លាប់ទាំងបានអះអាងថាចង់វាយសំពងមេដឹកនាំកូរ៉េខាងជើងដែលជាក្មេញឆ្លើយឲ្យស្គាល់ថ្នាំខ្លាំងម្ដង គូបញ្ជាក់ដែរថាការចរចាស្តីពីអាវុធនុយក្លេអ៊ែរគូរេខាងជើងបាននៅជាប់គាំងលែងទៅមុខប្រមាណ73ឆ្នាំមកហើយនៅចុងខែឧសភានេះលោកជូបៃដិននឹងធ្វើដំណើរទៅគូរេខាងត្បូង យោងតាមលោក Hongmin អ្នកជំនាញនៅវិទិស្ថានដើម្បីការបង្រួបបង្រួមជាតិកូរ៉េការបាញ់មីស៊ីលបាលីស្ទិកកាន់តែញឹកញាប់របស់កូរ៉េខាងជើងនេះគឺជាសញ្ញាប្រាប់ទៅប្រធានធិបតីថ្មីរបស់កូរ៉េខាងត្បូងថាខ្លួនមិនទទួលយកលក្ខខណ្ឌដែលទាមទារឲ្យកូរ៉េខាងជើងបោះបង់ចោលកម្មវិធីនុយក្លេអ៊ែររបស់ខ្លួននឹងបើការចរចាសន្តិភាពនោះទេ។ ដោយឡែកយោងតាមលោកឈឹងសុងចាងអ្នកជំនាញនៅវិទ្យាស្ថានសេជុងគឺកូរ៉េខាងជើងធ្វើតេសមីស៊ីលកันតានុយក្លេអ៊ែរនេះក៏ដោយសារតែដឹងថាអង្គការសហប្រជាជាតិមិនអាចធ្វើអ្វីបានទេព្រោះមានរុស្ស៊ីជាអ្នកបោះឆ្នោត veto ដោយដឹងថាសហគមន៍អន្តរជាតិគិតបារម្ភតែអំពីបញ្ហា সং ក្រៀមនៅអ៊ុយក្រែនកូរ៉េខាងជើងបានឆក់ឱកាសដើម្បីបញ្ចេញសារល្បងអាវុធឲ្យបានចរានបំផុតហើយឈានទៅពង្រឹងសមត្ថភាពអាវុធឲ្យកាន់តែលឿន ជុំវិញការបាញ់គ្រាប់មីស៊ីលពីកូរ៉េខាងជើងការពិភាក្សាថ្មីៗនេះអាយការដ្ឋទូតសរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានជំរុញឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបោះឆ្នោតដាក់ដំណកម្មបញ្ថែមដល់ទីក្រុងភូជុងយ៉ាងតែយ៉ាងណាកូរ៉េខាងជើងក៏ទូបីជាទទួលបានដំណកម្មក្តោយក៏ប្រទេសមួយនេះនៅតែកិច្ចផុតដដាល ឯកអគ្គរដ្ឋទូតสหរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិនៅថ្ងៃអង្គារទី3ខែឧសភាបាននិយាយថាសហរដ្ឋអាមេរិកចង់ឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបោះឆ្នោតដើម្បីដាក់ដំណកម្មបញ្ថែមទៅលើប្រទេសកូរ៉េខាងជើងជុំវិញការបាញ់មីស៊ីលប្លោងខ្លួនជាថ្មីខណៈអាមេរិកនឹងធ្វើជាប្រធានក្រុមប្រឹក្សាសន្តិសុខសម្រាប់ខែឧសភានេះឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក រ៉ៃលីនដាថូម៉ាស់ கிரீன் ហ្វីលបានប្រាប់អ្នកយកសារប៉ដមីនថា នេះគឺជ no ាភណៈការរបស់យើងក្នុងការឆ្លុះទៅមុខជាមួយនិងដំណោះស្រាយនៅក្នុងអំឡុងខែនេះគណៈសារដ្ឋអាមេរិកជាប្រធានក្រុមប្រឹក្សាសន្តិសុខសម្រាប់ខែឧសភាលោកស្រី Thomas Greenfield បានសង្កត់ធ្ងន់ថាយើងមានក្តីព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពនេះវាគឺជាក្តីសង្ឃឹមរបស់យើងគឺការដែលអាចឲ្យក្រុមប្រឹក្សាឯកភាពគ្នាក្នុងការដកតូសកម្មភាពក๊กក្លឿនរបស់កូរ៉េខាងជើងទៀត តំណឹងសំណុំរឿងនេះរស៊ីនឹងចិនបានបង្ហាញសញ្ញាប្រឆាំងតំណឹងការបង្កើនការដាក់តន្តកម្មជំនវិញការបាញ់មីស៊ីលប្លោងអន្តរជាតិរបស់ទីក្រុងភូញយ៉ាងកាលពីខែមីនាដែលជាការសារល្បងមីស៊ីលប្លោងអន្តរជាតិ ICBM លើកដំបូងចាត់តាំងពីឆ្នាំ2017 នៅក្នុងដំណោះស្រាយក្រុមប្រឹក្សាសន្តិសុខយ៉ាងហោចណាស់ក៏ត្រូវការសម្លេងគាំទ្រចំនួន9ដើម្បីអនុម័តដោយគ្មានវេតូពីរុស្ស៊ីចិនបារាំងអង់គ្លេសឬសហរដ្ឋអាមេរិកនោះឡើយគបញ្ជាក់ថាសហរដ្ឋអាមេរិកធ្លាប់បានផ្សព្វផ្សាយសេចក្តីព្រៀងសេចក្តីសម្រេចដំបូងទៅកាន់ក្រុមប្រឹក្សាសន្តិសុខ UN បានមានសមាជិកចំនួន15រូបកាលពីខែមុនដែលបានស្នើឲ្យមានការហាមឃាត់តាមជួរនិងកាត់បន្ថយការនាំចិញ្ចែងប្រេងពាក់កណ្ដាលទៅកាន់ប្រទេសកូរ៉េខាងជើងនិងដាក់ក្រម Lazarus នៅក្នុងបញ្ជីខ្មៅចាប់តាំងពីឆ្នាំ2006កូរ៉េខាងជើងបានទទួលដំណឹងរបស់អង្គការសហប្រជាជាតិដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបង្កើនកម្រិតដំណាក់កាលជាបន្តបន្ទាប់ នៅក្នុងរយៈពេលជាច្រើនឆ្នាំក្នុងគោលបំណងបដិជំនិតសម្រាប់កម្មវិធីអាវុធនុយក្លេអ៊ែនិងមីស៊ីលប្លោងរបស់ទីក្រុងជុងយ៉ាង ប៉ុន្តែកូរ៉េខាងជើងនៅតែអាចគិតជិញពីទនកម្មមួយចំនួនរបស់អង្គការសហប្រជាជាតិនេះបយងតាមក្រុមអ្នកក្លំມືទនកម្មឯករាជ្យរបស់អង្គការសហប្រជាជាតិដែលបានរាយការណ៍ពីខែកុម្ភៈថាការវាយប្រហារតាមអ៊ីនធឺណិតរបស់កូរ៉េខាងជើងទៅលើការផ្លាស់ប្តូររូបិយប័ណ្ណឌីជីថលកំពុងរុកបានប្រាក់រាប់រយលានដុល្លារដល់ទីក្រុងព្យុងយ៉ាង។ នៅក្នុងជំនួបពិភាក្សាតាមរយៈទូរសាពជាមួយប្រធានអ្នកបដីបារាំងនៅថ្ងៃអង្គារទី3ខែឧសភានេះប្រធានអ្នកបដីរុស្ស៊ីលោក Vladimir Putin បានទទូចឲ្យប្រទេសលោកខាងលិចបញ្ឈប់ការបញ្ជូនអាវុធទៅឲ្យប្រទេសអ៊ុយក្រែនជាបន្តទៅទៀតបើចង់បញ្ចប់សង្គ្រាមលោកថាសម្រាប់រុស្ស៊ីនៅតែបកជំហរចំពោះកិច្ចចរចារវាងសង្គ្រាមរុស្ស៊ីនឹងអ៊ុយក្រែនដូចដែល ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយថាលោកខាងលិចអាចជួយបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនដោយការដាក់សម្ពាធបន្ទាយលើប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky និងបញ្ឈប់ការផ្ដល់អាវុធដល់กองកម្លាំងអ៊ុយក្រែននេះបាទតាមលោក Putin ប្រាប់ទៅប្រធានាធិបតីបារាំងលោក Emmanuel Macron តាមទូរស័ព្ទនៅថ្ងៃអង្គារទី3ខែឧសភា លោកពូទីនថែមទាំងបានស្ដីបន្ទោសអ៊ុយក្រែនថាមិនបានត្រៀមខ្លួនសម្រាប់ការងារធ្ងន់ធ្ងរដើម្បីបញ្ចប់ចំលោះនោះទេតាមរយៈខ្សែទូរគមនាគមន៍លោកពូទីនបានប្រាប់លោកម៉ាក្រុងថាភៀកគីរុស្សីនៅតែប ਾਕ ចំហសម្រាប់ការសន្ទនាជានិច្ចចំណែកលោកម៉ាក្រុងដែលទៅតែទទួលជ័យជំនះនៅក្នុងការបោះឆ្នោតប្រធានាធិបតីទី2បានអភិវនិយម្ដងទៀតឲ្យមានបတ်ឈប់បាញ់នឹងការចរចាដើម្បីបញ្ចប់សង្គ្រាមដែលនឿយហត់ដោយការឈ្លានពានរបស់រុស្សី លោកបានស្នើលោកពូទីនអនុញ្ញាតឲ្យមានការចម្លៀនមនុស្សបន្ថែមទៀតនៅក្នុងទីក្រុងម៉ារីយូប៉ូលយោងតាមសេចក្តីថ្លែងការណ៍របស់វិមានអេលីសេលោកម៉ាក្រុងបានអំពីនៀវដល់លោកពូទីនឲ្យបញ្ចប់សង្គ្រាមឆ្លៀនពៀនហើយលោកថាលោកបានត្រៀមខ្លួនរួចជាស្រេចដើម្បីជួយសម្រេចបាននៅដំណោះស្រាយចចាចម្ពោះចម្លោះដែលគោរពអធិបតេយ្យភាពរបស់អ៊ុយក្រែនគូជំរាបជូនថារដ្ឋលោកខាងលិចបានបំពាក់អាវុធដល់អ៊ុយក្រែនយ៉ាងទូលំទូលាយនៅក្នុងការប្រយុទ្ធ ប្រជាជាតិនឹងរុស្ស៊ីចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងនៅថ្ងៃទី24ខែកុម្ភៈក្រន់តែសហរដ្ឋអាមេរិកម្នាក់ឯងបានផ្គត់ផ្គង់ចំនួនយោធាដល់អ៊ុយក្រែនសរុបការណ៍ទៅដល់3000លានដុល្លារហើយកាលពីថ្ងៃអង្គារកន្លងទៅចក្រភពអង់គ្លេសក៏បានប្រកាសសន្យាបញ្ទាំងទៀតនៅសំភារយោធាដែលមានតម្លៃ7400លានដុល្លាររួមទាំងឧបករណ៍សង្គ្រាមអេឡិចត្រនិចប្រព័ន្ធរ៉ាដាប្រព័ន្ធ GPS និងឧបករណ៍មືលពេលយប់ ក្រៅពីនោះនៅមានប្រទេសផ្សេងៗទៀតទូយ៉ាងដូចជាអាលម៉ង់ក៏ធ្លាប់បានផ្ដល់អាវុធធុនធ្ងន់ជាលើកដំបូងដល់អ៊ុយក្រែនដែរកងទ័ពរុស្ស៊ីនឹងក្រុមឧទានផ្ដាច់ទឹកដីនិយមរុស្ស៊ីបានចាប់ប្រតិបត្តិការវាយប្រហារត្រង់ត្រីធំទៅលើរោងចក្រស្លដែក Azovstal ទីតាំងចុងក្រោយរបស់កងទ័ពអ៊ុយក្រែននៅក្នុងទីក្រុងកំពង់ផែ Mariupol មីបញ្ជាការកងវរៈសេនាធំអ៊ុយក្រែននៅម៉ារីយូប៉ូលបាននិយាយការពីថ្ងៃអង្គារម្សិលមិញថានៅមុនបការវាយប្រហារនៅថ្ងៃអង្គាររុស្ស៊ីបានបាញ់ផ្លោងសម្ដៅរងចាក់ដោយបានសម្ឡាប់ប្រជាជនស៊ីវិល២នាក់និងរបួសយ៉ាងតិច១០នាក់ ការវាយប្រហាររបស់กองทัพรัสเซียធ្វើឡើងនៅបន្ទ وب ពីអង្គការសហប្រជាជាតិបានជួយសម្រប់សម្រួលជួយជំលាសប្រជាជនស៊ីវិលជាង100នាក់ចេញពីរោងចក្រស្លលដៃជីទីដែលពួកគេជាប់គាំងអស់ជាច្រើនសប្តាហ៍ដោយសារតែការឡោមព័ទ្ធរបស់กองทัพរុស្ស៊ីនៅมารីយိုប៉ូលឈាមបូផាលំអត់ប៉ូដាមីនី នៅក្នុងសារវីដេអូដែលបង្ហោះផ្សាយនៅលើបណ្ដាញ Telegram កាលពីថ្ងៃអង្គារម្សិលមិញមេបញ្ជាការរងនៃกองវិរៈសនាធំអ៊ុយក្រែនដែលប្រចាំការឈរជើងនៅក្នុងរោងចក្រស្្លុតដែក Azstal ដែលជាទីតាំងចុងក្រោយរបស់กองតំបន់អ៊ុយក្រែននៅ Mariupol នោះបាននិយាយថាកងទ័ពរុស្ស៊ីគឺបានបើកការវាយប្រហារទ្រង់ទ្រាយធំមួយទៅលើទីតាំងរោងចក្រកាលពីថ្ងៃអង្គារដោយប្រើរថក្រោះហើយនឹងយន្តហោះចម្បាំង តាមមេតិហិនអ៊ុយក្រែនរូបនេះរុស្ស៊ីគឺបានបញ្ជូនតបបន្ថែមតាមផ្លើគោកឲ្យនឹងផ្លើទឹកសម្ដៅវាយប្រហារយករោងចក្រស្លត់ដែក Azstal នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃអင်္ဂាដែរដែលដកស្រង់ផ្សាយដោយទីភ្នាក់ងារព័ត៌មានរុស្ស៊ីក្រសួងការពារជាតិរុស្ស៊ីបានអះអាងថាកងទ័ពរុស្ស៊ីហើយនិងកងកម្លាំងបដអាវុធគមទ័ពរុស្ស៊ីគឺបានប្រើប្រាស់យន្តហោះចម្បាំងឲ្យនឹងកំ pl ឿងធំបាញ់កំទេចរោងចក្រស្លត់ដែកកាលពីថ្ងៃអင်္ဂា អ្នកនាំពាក្យរបស់ក្រសួងការបរទេសរុស្ស៊ីវិញបាននិយាយតាំងតែពីព្រឹកថ្ងៃអង្គារម្លេះថាកងទ័ពរុស្ស៊ីគឺបានចាត់បាញ់បំផ្លាញទីតាំងប្រយុទ្ធចុងក្រោយរបស់ក្រុមប្រដាប់អាវុធអ៊ុយក្រែនអ្នកនាំពាក្យរុស្ស៊ីបានចាត់ប្រកាសផងដែរក្រុមទាហានអ៊ុយក្រែនថាបានឆ្លៀតឱកាសយកប័ណ្ណឈប់បាញ់ការពីថ្ងៃអាទិត្យកន្លងទៅដើម្បីទៅឈរពង្រាយកម្លាំងនៅតាមទីតាំងយុទ្ធសាស្ត្រនៅក្នុងរងចាក់ស្រោដាច់គឺដើម្បីរងចាំប្រយុទ្ធទប់ទល់នឹងកងទ័ពរុស្ស៊ី នៅក្នុងសារវីដេអូការពីធាងគីមេបញ្ជាការរងกองតោអ៊ុយក្រែននៅរោងចក្រស្លត់ដែកបាននិយាយថាកងតោអ៊ុយក្រែននឹងប្រឹងអត់សមត្ថភាពដើម្បីវាយរុញច្រានកងទ័ពរុស្ស៊ីក៏ប៉ុន្តែលោកបានអំពាវនាវឲ្យគេຈັດវិធានការបន្តដើម្បីជួយជំលាស់ប្រជាជនស៊ីវិលផ្សេងទៀតដែលកំពុងនៅជាប់꺽ជាមួយនឹងកងទ័ពនៅក្នុងរោងក្រំដីពីក្រៅរោងចក្រស្លត់ដែក នៅក្នុងខណៈពេលដែលกองទ័ពរុស្ស៊ីចាប់បើកការវាយប្រហារទៅលើទីតាំងជុំក្រោយរបស់กองទ័ពអ៊ុយក្រែននៅទីក្រុងម៉ាលីយ៉ូប៉ុលប្រធានាធិបតីរុស្ស៊ីលោកពូទីនឯណោះវិញបានប្រាប់សម្ពាធគីបារាំងលោកម៉ាក្រុងនៅក្នុងកិច្ចសន្ទនាតាមទូរសាពការពីថ្ងៃម្សិលមិញថារុស្ស៊ីគឺនៅតែបកជំហរសម្រាប់ការចរចាជនិតក៏ប៉ុន្តែគឺភាគីអ៊ុយក្រែនឯណោះទេដែលគ្មានចេតនាចង់ចរចាដើម្បីបិទបញ្ចប់ជម្លោះ ដោយទាត់ចោលរាល់ការចោទប្រកាន់ដែលថាកងទ័ពរុស្ស៊ីបានប្រព្រឹត្តអุกម្មសង្គ្រាមនៅក្នុងសង្គ្រាមអ៊ុយក្រែនលោកប្រធានាធិបតីពូទីនបានបកចោលប្រកាន់កម្លាំងប្រដាប់អ៊ុយក្រែនថាជាអ្នកកាប់សម្ ldap ប្រជាជនស៊ីវិលអ៊ុយក្រែនបាទតាមប្រមុខដឹកនាំរុស្ស៊ីក្រមប្រទេសលោកខាងលិចគឺអាចជួយបញ្ឈប់ការកាប់សម្ ldap មនុស្សនៅអ៊ុយក្រែនតាមរយៈការឈប់ដល់គ្រឿងសពាវត្តតែឲ្យប្រទេសអ៊ុយក្រែន បន្តជាក់ដែលថានៅចុងសប្តាហ៍មុនប្រធានាធិបតីបារាំងលោក마ក្រុងទៅផ្ទះបាននិយាយទូរសាពជាមួយនឹងប្រធានាធិបតីអ៊ុក្រែនដែលនៅក្នុងនោះលោកបានសម្ញ្ញថាបារាំងនឹងផ្តល់សពីវត្តធនធានចំនួន615តោនទៅឲកងទ័ពអ៊ុក្រែននៅថ្ងៃមួយសិលមិនដែរនាយករដ្ឋមន្ត្រីអង់គ្លេសបានសន្យាទៅសមាជិកសភាអ៊ុក្រែនថាអង់គ្លេសនឹងផ្តល់ចំនួនយោធាចំនួន300លានផោនបានតាមទៀតសម្រាប់ជួយកងទ័ពអ៊ុក្រែន នៅពេលដែលរុស្ស៊ីបើកការវិប្រហាជាបន្តបន្ទាប់ទៅលើប្រទេសអ៊ុយក្រែនចក្រភពអង់គ្លេសក៏បានសន្យាផ្តល់ជំនួយយោធាបន្ថែមទៅដល់អ៊ុយក្រែនដែលមានតម្លៃទឹកប្រាក់375លានដុល្លារអាមេរិកអង់គ្លេសគឺជាប្រទេសណាមួយគេមួយនៅក្នុងការបញ្ចេញជំនួយយោធាឲ្យអ៊ុយក្រែនបន្ទាប់ពីអាមេរិកចាប់តាំងពីរុស្ស៊ីបើកការឈ្លានពានទៅលើអ៊ុយក្រែន checkup angle បាននិយាយនៅថ្ងៃច័ន្ទទី2ខែឧសភាថាខ្លួននឹងផ្ដល់ចំនួនយុទ្ធាចំនួន375លានដុល្លារអាមេរិកបន្ថែមទៀតដល់ប្រទេសអ៊ុយក្រែនរួមមានឧបករណ៍សង្គ្រាមអេເລັກត្រូនិកនិងប្រព័ន្ធរ៉ាដាជាដើម និងឧរដ្ឋមន្ត្រីអង់គ្លេសបានដាក់ការប្រឆេទដើម្បីនិយាយទៅកាន់សភីអ៊ុយក្រែនតាមរយៈវីដេអូនៅថ្ងៃអង្គារផងដែរនេះជាចំនួនថ្មីបន្ថែមពីលើចំនួនយុធយាដែលចក្រភពអង់គ្លេសបានផ្ដល់ឲ្យអ៊ុយក្រែនរួចទៅហើយដែលរួមមានដូចជាមីស៊ីលប្រឆាំងរថក្រោះជាង5000គ្រឿងនិងប្រព័ន្ធការពារដានាការដែលមានចំនួន5រួមទាំងគ្រឿងផ្ទុះផ្សេងផ្សេងទៀតចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីកាលពីថ្ងៃទី24ខែកុម្ភៈដែលបានបំផ្លាញទីក្រុងនានារបស់អា ក្រែននឹងបានធ្វើឲ្យមនុស្សរាប់ពាន់អ្នកស្លាប់ក្នុងរបួសនៅពេលដែលរុស្ស៊ីបន្តវាយប្រហារលើអ៊ុយក្រែនមិនដក់ដៃសង្កេតឃើញថាអង់គ្លេសជាប្រទេសនាំមុខគេមួយក្នុងការបញ្ចេញចំនួនយុធាឲ្យអ៊ុយក្រែនបន្ទាប់ពីសហរដ្ឋអាមេរិករហូតមកដល់ពេលនេះអាមេរិកបានផ្តល់ចំនួនយុធាដែលមានតម្លៃសរុបចំនួន3000លានដុល្លារឲ្យដល់អ៊ុយក្រែនបើទោះបីជារុស្ស៊ីประเมินប្រជាជនក្នុងប្រទេសដែលបន្តបដិបដល់ចំនួនយុធាធនធ្ងន់ដល់អ៊ុយក្រែនក៏ដោយ ក្រៅតែពីផ្តល់ជំនួយយោធាអង់គ្លេសក៏បានជួយទទួលជនភៀសខ្លួនពីអ៊ុយក្រែនផងដែរក្នុងចំណោមមនុស្សជាង5លាននាក់ដែលបានភៀសខ្លួនគេចពីសង្គ្រាមនៅអ៊ុយក្រែនរដ្ឋាភិបាលអង់គ្លេសបាននិយាយថាខ្លួនបានជិញទឹកថាការចំនួន86100ដល់ជនជាតិអ៊ុយក្រែននៅក្នុងនោះ 27100នាក់បានទៅដល់ប្រទេសអង់គ្លេសកិត្តិកម្មសព្ទតាមមុនអ៊ុយក្រែនបានអះអាងកាលពីថ្ងៃច័ន្ទថាដ្រូនរបស់ខ្លួនបានបាញ់ប៉ ەل ិចទូល្បាតល្បឿន Raptor របស់រុស្ស៊ីបាន2គ្រឿងនៅក្នុងសមុទ្រខ្មៅក្បែរកោះពោះទីដែលទាហានអ៊ុយក្រែនមិនព្រមទម្លាក់អាវុធចោះចាញ់តបរុស្ស៊ីអំឡងការឈ្លានពានចាប់ផ្ដើមនោះក្រសួងការពារជាតិអ៊ុយក្រែនបានបញ្ចេញឃ្លីបវីដេអូដើម្បីគាំទ្រការអះអាងរបស់ខ្លួនផងដែរ លោកវ៉ូលេរីមេបញ្ជាការกองทัพอูเครนបានលើកឡើងដោយសម្ដៅដល់ drone យោធាដែលផលិតដោយตุรกីយ៉ាងដូចជាថា drone Bayraktar ពិតជាវាយប្រហារគោលដៅសត្រូវប្រកបដោយប្រសិទ្ធភាពទូកលំบวน Raptor ដែលអាចដឹកទៅហ៊ានស្របបានប្រហែលជា23នាក់ហើយជាធម្មតាគឺបំពាក់ទៅដោយកំភ្លើងយន្ត អ្វ <Notre hideêm> ីប <other> ាត <Bellum> <shakes> <S noise> ់អ <explet hysterically> ៊ុយក្រែនបង្ហាញคลิបវីដេអូដើម្បីគ្រប់គ្រងនៃការអាហអាងរបស់ខ្លួនក៏ពិតមែនប៉ុន្តែភ្នាក់ងារសារព័ត៌មានរយទឺมันអាចទទួលបានព័ត៌មានបន្ថែមដើម្បីផ្ទានផ្ដក់ការអាហអាងទៅនេះបានឡើយរីឯភាគីខាងរុស្ស៊ីมันទាន់បានចេញអ្វីឆ្លើយតបភ្លាមៗនៅឡើយទេ។លោកប្រធានាធិបតីវ្លូដូមៀសាលែនស្គីបានលើកឡើងនៅក្នុងសនតកម្មទាំងយប់ការិយថ្ងៃចន្ទថា រុស្ស៊ីបានបើកការវិបហាលើអន្តេវាស្ថានមួយកន្លែងនៅក្នុងទីក្រុងអូឌីសាបណ្ដាលឲ្យយុវជនម្នាក់អាយុ14ឆ្នាំបាត់បង់ជីវិតនិងយុវតីម្នាក់អាយុ17ឆ្នាំបានរងរបួសប្រធាននិធិបតីបេះដូងដៃរូបនេះបានលើកឡើងនៅក្នុងសម្រងសម្ដីទាំងអារម្មណ៍ឈឺចាប់បាទនេះថាដើមបីអ្វីទៅតើក្មេងៗទាំងនេះនឹងអន្តេវាស្ថានគម្រាមគំហែងអវ័យខ្លះដរូស៊ី លោកសេឡែនស្គីបានលើកឡើងបន្តថាបើគិតចាប់តាំងពីពេលដែលរុស្ស៊ីបើកាវីបាហាលើយក្រែនមកគឺមានក្មៃក្មៃសរុបរហូតដល់220អ្នកឯណោះបានបាត់បង់ជីវិតហើយមានវិទ្យាស្ថានអប់រំយ៉ាងតិច1570កន្លែងត្រូវបានបំផ្លាញឬគ្រងការខូយខាតដោយសារតែការ plag គ្រាប់ពីសំណាក់ប្រទេសរុស្ស៊ីបើតੂបីជាយ៉ាងណាបណ្ដាញសារព័ត៌មាន CNN គ្មានទូលេខដែលអាចផ្ទឹងផ្តត់ជាមួយនឹងការអះអាងរបស់លោកសេឡែនស្គីបាននោះឡើយផងយោធា ស្យបានបន្តបើកការវាប្រហារលើរោងចក្រស្លោដៃអារូស្តាននៅក្នុងទីក្រុងមារីយ៉ាប៉ុលបន្តទៀតកាលពីថ្ងៃច័ន្ទបើទោះបីយាមជនស៊ីវិលរាប់រយនាក់នៅជាប់នៅក្នុងតំបន់នោះក៏ដោយលោកដានីរេសកាមេបញ្ជាការឆ្មាំអ៊ុយក្រែនបានលើកឡើងថាតំបន់រោងចក្រស្លោដៃអារូស្តាននេះកំពុងត្រូវរងការវាប្រហារដោយអាវុធគ្រប់ប្រភេទ ការពីថ្ងៃទឹកជនស៊ីវិលមួយចំនួនដែលជាប់នៅក្នុងរូងលាក់ខ្លួនក្រោមដីរອບសប្តាហ៍កន្លងមកនោះត្រូវបានជំនះចិញ្ចបានសម្្រាច់នៅក្នុងប្រតិបត្តិការជំនះដែលដឹកនាំដោយអង្គការសហគមន៍ចិត្តប៉ុន្តែនៅមានជនស៊ីវិលរាប់រយអ្នកទៀតកំពុងតែជាប់នៅក្នុងនោះឡើយក្នុងនោះមានខ្មែងខ្មែងរាប់សិបអ្នកផងដែររីឯកងយោធារុស្ស៊ីបានលึกឡើងថាមានជនស៊ីវិលចំនួន126អ្នក ត្រូវបានចម្លេះចេញដោយសវត្ថិភាពកាលពីថ្ងៃសៅរ៍នៅថ្ងៃអាទិត្យពីដំប៉ុនស្លុតដៃខាងលឺនិងទីតាំងផ្សេងទៀតក្នុងចំណោមជនស៊ីវិលទាំង126នាក់នោះមាន57នាក់ជ្រើសរើសទៅកាន់ដំប៉ុនដូនេកដែលក្រមផ្ដាច់ខ្លួនគ្រប់ក្រុងហើយអ្នកផ្សេងទៀតស្រេចទៅកាន់ដំប៉ុនដៃអ៊ុយក្រែនគ្រប់ក្រុង